នមត្ថុរតនតយសៈសីលាងលោកេអនុត្តរន្តិទូលព្រះបង្គំខ្ញុំព្រះអង្គសូមលើកកំបងអញ្ជលីនមស្ការគុណកែវទាំង3ដោយសេចក្តីគោរពសពសពកាលក្រាបនមស្ការព្រះអង្គគ្រូគ្រប់ព្រះអង្គហើយក៏សូមចម្រើនពរញាតិញោមពុទ្ធបរិស័ទសាធុសពបរោះទាំងអស់ជាពិសេសកូនចៅនិងភរិយារបស់លោកតាខំហួតនិងញាតិញោមពុទ្ធបរិស័ទទាំងអស់ដែលបានជួយចូលរួមដោយសេចក្តីរាប់អាននៅក្នុងឱកាសបុណ្យគម្រប់ខួប1ឆ្នាំរបស់លោកតាខំហួតកូនចៅមាននៅកតញ្ញូកតវេទីបានរៀបចំកម្មវិធីបុណ្យហៅថាកម្មវិធីបុណ្យតក្កណានុបទានក៏បានហៅថាបុណ្យកតញ្ញូក៏បានអានឹងហៅបានទាំងពីរព្រោះបុណ្យតក្កណានុបទានហ្នឹងក៏យើងធ្វើបុណ្យឧទ្ទិសចំពោះអ្នកដែលបានស្លាប់ទៅហើយបុណ្យកតញ្ញូហ្នឹងក៏ដូចតែគ្នាដែរគឺថាញាតិញោមកូនចៅហ្នឹងមាននៅការដឹងគុណចំពោះលោកឪពុកតែគាត់ទទួលអនិច្ចកម្មទៅហើយហើយធ្វើតបធ្វើបុណ្យកុសលហ្នឹងឧទ្ទិសទៅចឹងថ្ងៃនេះគឺបុណ្យតក្កណានុបទានផងបុណ្យកតញ្ញូផងសម្រាប់កូនចៅហើយសូមសរសើរកូនស្រីទាំងពីរមានតែ2នាក់ទេហ្នឹងហើយឃើញខ្នះខ្នែងតាំងពីថ្ងៃបុណ្យធ្វើសពឪពុកនៅគាត់កើតដូចជាកើតនៅស្រុកអាមេរិកទេ2នាក់ប៉ុន្តែគាត់ដឹងគុណឪពុកម្ដាយបានល្អសើគាត់ទិញសម្ភារៈផ្សេងផ្សេងពួកគាត់ជាកូនខ្មែរហើយគ្រួសារគាត់បរទេសអញ្ចឹងទៅមានតែគាត់ខ្នះខ្នែងអញ្ចឹងបានតែគាត់ចោលឃើញទៅពីអ្នកបងប្អូនខំស្វិតស្វាញនៅក្នុងការធ្វើបុណ្យជូនលោកឪពុកនឹងអាមាសរសើរអឺជួនកាលទៅញាតិញោមពុទ្ធបរិស័ទខ្លះមានគ្រួសារបរទេសទៅមកឃើញមួយចំនួនតូចទេភ្លេចឪពុកម្ដាយនោះក៏មិនសូវដិតដល់អញ្ចឹងបានឲ្យយើងកូនចៅកូនខ្មែរអ្នកកាន់ពុទ្ធសាសនាយើងក៏បីមាននៅមនោសញ្ចេតនាល្អចំពោះពុកម្ដាយយើងកុំចោលបើទោះបីជាគាត់ខូចទៅហើយក៏យើងក៏បីនឹករលឹកដល់គាត់ដោយការធ្វើបុណ្យតាមឱកាសបើគួរនាថា2ឆ្នាំមិនបានធ្វើក៏អាចធ្វើនៅក្នុងកំឡុងពេល5ឆ្នាំម្ដងអីចឹងទៅ10ឆ្នាំម្ដងធ្វើបុណ្យជូនគាត់ទៅអាហ្នឹងគឺជាការសម្ដែងចេញនៅកតញ្ញូព្រោះកាលណាដែលយើងធ្វើម្ដងម្ដងហ្នឹងបុណ្យកុសលរមែងបានដល់អ្នកធ្វើនឹងប្រការទី1ហើយប្រការទី2បុណ្យកុសលរមែងបានដល់បុគ្គលដែលយើងឧទ្ទិសជូនហើយមួយទៀតហ្នឹងគឺបានជាគំរូដល់អ្នកដតីផងជាពិសេសគំរូដល់កូនកូនវាជាតែឆ្ងល់ថាម្ដាយយើងមិនក៏មកធ្វើបុណ្យឲ្យលោកតាហើយកូនវាបានណាវាដឹងអូមកពីលោកតាហ្នឹងគឺជាឪពុកហើយតួនាទីរបស់កូនត្រូវធ្វើចឹងកូនវាឃើញអ្នកដតីឃើញក៏គេសរសើរអាត្មាសរសើរកូនចៅហើយអ្នកផងទាំងឡាយញាតិទាំងឡាយហ្នឹងគឺសរសើរកូនចៅអត់ភ្លេចទេនឹងបានជាគំរូដល់អ្នកដតីទៀតញាតិញោមពុទ្ធបរិស័ទផ្សេងផ្សេងដែលគាត់ឃើញហ្នឹងគឺគាត់ធ្វើតាមបានគំរូល្អជាពិសេសបណ្ដុះនៅមនសិការដល់កូនតូចតូចហ្នឹង ជួនកាលទៅគ្នាមិនដឹងអីទេបើយើងថតរូបធំបន្តិចទៅដឹងថាកាលពេលនៅតូចម្ដាយយកមកបន់លោកតាពីព្រោះញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាដឹងថាអនាគតទៅយើងមានទៅនៅអាមេរិកនឹងរហូតណាព្រោះយើងសិតតែមានកន្លែងនៅស្រាប់នៅឋានសួគ៌ណាមិនចឹងហើយខ្ញុំហៀងទៅនៅឋានសួគ៌ជន់ណាខ្ញុំហៀងអត់លឺណាយើងមិននៅអាមេរិករហូតទេយើងសិតតែធ្វើបន់ទុកឲ្យឋានសួគ៌តែឋានជន់ណាឥឡូវហ្នឹងហ្នឹងហើយអញ្ចឹងបានថាកាលណាដែលយើងធ្វើគំរូថ្ងៃក្រោយយើងឡើងឋានសួគ៌បាត់កូនវាធ្វើបន់ឲ្យទៀតវាចេះក្មេងៗសម័យបច្ចុប្បន្ននេះគេមានរូបថតមាន Facebook អនាគតទៅគេ search មើលរូបម្ដាយយើងកាលពីអញ្ចឹងគេដឹងអូឯងកាលនៅតូចម៉ែយកមកវត្តដែរណាដល់ពេល200ឆ្នាំក្រោយកូនគេឃើញគេធ្វើបន់ឲ្យយើងបើយើងឡើងឋានសួគ៌បាត់ហើយបង្ើយណាអង្គុយលើកៅអីហ៊ឺហាអញ្ចឹងបានថាគ្មានពីណានៅទេតែគាត់ថាយើងធ្វើថ្ងៃនេះគឺជាគំរូល្អហើយបានបុណ្យកុសលនឹងឪពុករបស់ញោមទាំងពីរហ្នឹងលោកតាខំហួតហ្នឹងបើសិនតែគាត់បានទៅសោយសុខក្នុងសុគតិភពគាត់ឃើញគាត់សប្បាយអហើយហើយមិនថាទៅលោកតាខំហួតទេម្ដាយគាត់ណាលោកយាយគាត់នៅនេះឃើញកូនចៅស្វាហាប់ក្នុងការធ្វើបុណ្យជូនលោកឪពុកគាត់ក៏សប្បាយដែរគាត់អទៅព្រោះកូនណាដែលមានកតញ្ញូហ្នឹងឪពុកម្ដាយសប្បាយទាំងអស់តែគ្នាហ្នឹងកុំចាំម្ដាយទឿនហើយញាតិញោមពុទ្ធបរិស័ទទាំងអស់អញ្ជើញមកហ្នឹងគឺលឺតែលោកណែនាំអញ្ចឹងរឿងបុណ្យរឿងកុសលរឿងតាក់ទងនឹងឪពុកម្ដាយយើងក៏បីដឹងគុណมันអាចចោលបានទេព្រោះលោកទាំងពីរហ្នឹងគឺជាព្រះព្រះអរហន្តព្រះព្រហ្មរបស់យើងហើយញាតិញោមរាល់ថ្ងៃនេះយើងទៅមើលព្រហ្មដែលជាទេវតាជាន់លើនោះវាមិនងាយឃើញទេប៉ុន្តែព្រហ្មជាន់យើងជាន់មនុស្សនេះជាន់ឋានកដាលនេះគឺមេដាបិតាហ្នឹងណាទៅណាមកណោណាយើងកុំគិតថានឹងមនុស្សធម្មតាណាសម្រាប់យើងគឺព្រហ្មគឺជាព្រះអរហន្តរបស់កូនចៅហើយព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងហ្នឹងញោមណែបើសម្លាប់សត្វហ្នឹងអត់ធ្លាក់នរកទេមានន័យថាអនន្តរិយកម្មមិនធ្លាក់អនន្តរិយកម្មទេក៏ប៉ុន្តែបើសម្លាប់ឪពុកម្ដាយហ្នឹងអនន្តរិយកម្មញោមធ្វើបុណ្យអីក៏មិនរួចដែរសងមួយជីវិតក៏មិនរួចដែរធ្វើបុណ្យជាមួយព្រះក៏មិនរួចទៀតណាញោមមើលអាជាតិសត្រូវមើលសម្លាប់ឪពុកខ្លួនឯងនោះហើយដល់ពេលធ្វើបុណ្យជាមួយទៅព្រះនោះហើយសុទ្ធតែព្រះរហន្តសម័យពីដើមមានព្រះមហាកស្សបៈជាប្រធានព្រះមហាកស្សបៈអញ្ញាកោណដែលញាក់សុទ្ធតែព្រះរហន្តធំធំសាវកធំធំនៅក្នុងរាជក្រឹសនោះសង្គាយនាលើកទី1ហ្នឹងមហាកស្សបៈជាបឋមប្រធានព្រះអនន្តព្រះនរុត្តព្រះឧបាលីលោកបូជាទាំងអស់កសាងនៅក្រែប្រដាប់ដោយគ្រឿងវិចិត្រទាំងឡាយផ្សេងផ្សេងហ្នឹងដើម្បីលោកគង់ធ្វើសង្គាយនាក្រាំងលើកដំបូងណាអាសនៈដែលលោកគង់មួយមួយហ្នឹង500អង្គហ្នឹងថាល្អជាងអាសនៈរបស់ព្រះឥន្ទទៀតញោមឃើញទេអាជាតិសត្រូវកសាងដល់ថ្នាក់ហ្នឹងណាធ្វើដល់ថ្នាក់ហ្នឹងប៉ុន្តែនៅតែមិនរួចធ្លាក់នរកដែររាល់ថ្ងៃហ្នឹងអាជាតិសត្រូវដែលជាបរិជាក្នុងក្រុងរាជក្រឹសសម័យព្រះគាត់ធ្លាក់នរកនៅរាល់ថ្ងៃនេះដោយសារអីសម្រាប់បៃតាញោមឃើញទេអញ្ចឹងបានថាបៃតានៅមេដានៅពុកម្ដាយយើងហ្នឹងគឺមានគុណខ្លាំងណាបើនិយាយចំទៅគឺថាប៉ះមិនបានហ្មងពុកម្ដាយហ្នឹងគុណធំណាតែបើយើងតបស្នងគុណគាត់វិញដឹងបុណ្យយោតនាញោមឃើញទេអើបើឧទាហរណ៍ថាញោមសម្លាប់លោកចុះបើញោមធ្វើបុណ្យបានច្រើនជួនកាលរួចអត់ធ្លាក់នរកណាក៏ប៉ុន្តែបើញោមសម្លាប់ពុកម្ដាយអត់រួចទេយ៉ាងម៉េចក៏ត្រូវចុះនរកសិនញោមឃើញទេអ្នកខ្លះសម្លាប់មនុស្សដូចជាអង្គុលីមាលសម្លាប់មនុស្សហ្នឹង 9999នាក់អើ999នាក់នៅខ្វះតែមួយទៀត1000នាក់ញោមអង្គលិមាលហ្នឹងគឺសម្លាប់ហ្មងឲ្យតែឃើញមនុស្សចូលក្នុងព្រៃហ្នឹងគាត់សម្លាប់ហើយគាត់កាត់យកម្រាមតែមួយទេមនុស្សម្នាក់ហ្នឹងគាត់យកមកដោតដោតនេះឲ្យពាក់លើករបស់គាត់ធ្វើអានេះបឡៅកខ្សែករបស់គាត់ហើយតបាន1000នាក់បាន999នាក់គាត់សម្លាប់មកតាមមកឃើញមនុស្សអ្នកណាចូលព្រៃហ្នឹងគឺកាត់ម្រាមដៃតែមួយទៅសម្លាប់ចោលហើយគ្មានពីណាតស៊ូបានទេអង្គលីមៀលនៅសល់តែម្នាក់ទៀត1000ឃើញម្ដាយមកម្ដាយទៅខាត់ព្រះរាជាបញ្ជាគេទៅចាប់នោះហ្នឹងហើយព្រះរាជាបញ្ជាគេទៅចាប់ឪពុកនោះធ្វើជាបរោហិតដឹងមកដល់ប្រាប់ម្ដាយថាព្រះរាជាបញ្ជាតបទៅចាប់ឲ្យកូនយើងម្ដាយនោះឡើងពីប្រលប់ទៅហើយមិនកើតទៅប្រាប់កូនឯងឲ្យរត់ណាវិញព្រះរាជាបញ្ចេញតបឲ្យមិនរស់ទេមានអីគាត់ទៅដល់អង្គលីមៀលឃើញម្ដាយទៅហ្នឹងគ្រប់100ហើយគ្រប់1000ណារត់មកហ្មងរកកម្លាប់ម្ដាយហ្នឹងណាប៉ុន្តែដែលជះបុណ្យព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ជ្រាបមុនព្រះអង្គទ្រង់យាងមកចូលកដាលមកចូលកដាលហ្នឹងព្រះអង្គសំដែងរិទ្ធឲ្យអង្គលុយមៀលរត់ឲ្យអស់ចិត្តហើយព្រះអង្គយាងធម្មតារត់អត់ទាន់ធម្មតារត់ពីណាក៏រត់មិនឈ្នះដែរសំបីតែតម្រៃសំបីតែសេះឲ្យរត់អត់រួចពីគាត់ទេគាត់រត់លឿនណាស់មនុស្សនឹងខ្លាំងប៉ុន្តែព្រះអង្គមកព្រះអង្គយាងធម្មតាហើយគាត់នឹងរត់បែកញើសអស់ប្រមាណយោជគាត់រត់ដីនឹងអស់ប្រមាណយោជក៏រត់ឡើងហត់ធម្មតាគាត់រត់មិនដែលបានបែកញើសមកតំណក់ទេហើយថ្ងៃហ្នឹងរត់អត់ទាន់ដល់នេះគាត់ព្រះអង្គថាតថាសមណៈជប់ព្រះអង្គនៅយាងធម្មតាថាតថាគាត់ជប់ប៉ុន្តែឯងមិនទាន់ជប់អញ្ចឹងព្រះនឹងនិយាយប្រេះផ្ដាស់អញ្ចឹងព្រះអង្គថាព្រះអង្គឈប់សម្លាប់សត្វហើយប៉ុន្តែឯងនៅសម្លាប់ឡើយដល់គាត់ដឹងតែពាក្យប៉ុណ្ណឹងគាត់ឈប់គាត់ដាក់បានសតិហើយទីបំផុតព្រះអង្គយកមកបួសប្រោសគាត់បោះចោលក្បិតស្អីស្អីផ្សេងហ្នឹងគាត់សុំបួសពេលដែលគាត់បួសហើយនឹងញោមបានជាព្រះអរហន្តញោមឃើញទេសម្លាប់មនុស្ស999នាក់មិនធ្លាក់នរកទៀតក៏ប៉ុន្តែបើសម្លាប់ម្ដាយឪពុកតែម្នាក់ទេអ្នកណាក៏ដោយគឺធ្លាក់នរកហើយมันអាចធ្វើបុណ្យអីរួចបានទេសូម្បីធ្វើបុណ្យជាមួយព្រះសូម្បីធ្វើបុណ្យជាមួយព្រះអរហន្តអត់បានទេអញ្ចឹងទេគឺថាឪពុកម្ដាយហ្នឹងគឺជាបុគ្គលដែលធំធេងណាបុគ្គលដែលអស្ចារ្យណាស់សម្រាប់កូនចៅហើយបើកូនចៅបើយើងមិនស្ដាប់លោកទេបើយើងមិនស្ដាប់មកវត្តមកសិក្សាយើងមិនដឹងណាពុកម្ដាយធម្មតាពេលធំឡើងបោះគាត់ចោលទៅចាស់ក៏យកដាក់នៅ nursing home ទៅកុំទៅគិតគាត់អីប៉ុន្តែបើយើងស្ដាប់នៅក្នុងពធពុកម្ដាយគឺជាពេជ្រនៅក្នុងក្រុមគ្រួសាររបស់យើងប៉ះមិនបានទេបើយើងប៉ះគឺបាបបើយើងធ្វើបុណ្យជាមួយគាត់គឺអស្ចារ្យហ្មងខ្ញុំយើងឃើញដែលអាត្មាប្រៀបធៀបឲ្យនោះសម្រាប់មនុស្សរាប់ជិត1000នាក់ហើយមិនស្មើសម្រាប់ម្ដាយយើងម្នាក់ផងសម្រាប់ម្ដាយយើងគឺយ៉ាងម៉េចក៏ចុះនរកសម្រាប់មនុស្សច្រើននៅតែមិនចុះបើធ្វើបុណ្យបានច្រើនអញ្ចឹងលោកប្រៀបធៀបហ្នឹងគឺឲ្យតម្លៃណាប៉ុន្តែនៅក្នុងសាសនានេះគឺហាមមិនឲ្យសម្លាប់សត្វទេសំបីតែមួយព្រោះជួនកាលវាអាចសម្លាប់ទៅវាប៉ះពាល់ម្ដាយយើងដូចជាអង្គលីមៀលវិសបើព្រះមិនជួយសម្លាប់ម្ដាយទៀតធ្លាក់នរកជួយអត់បានទៀតព្រោះការដែលសម្លាប់អ្នកដទៃហ្នឹងហេងសយសម្លាប់ម្ដាយឯងដូចអ្នកជក់គ្រឿងញៀនអញ្ចឹងញោមឃើញជាប់គ្រឿងញៀនយូរយូរទៅវាបៀតបៀនគេធ្វើបាបគេដល់ទីបំផុតមកសុំលុយម្ដាយម្ដាយមកឲ្យជន់កម្ដាយងាប់បាត់ស្លាប់បាត់ចុះម្ដាយមានលុយណាឲ្យវាធ្លាប់តែធ្វើបាបគេដល់យូរយូរទៅអាធ្វើបាបគេហ្នឹងវាជាប់នៅសន្តានរបស់ខ្លួនឯងមកធ្វើបាបពុកម្ដាយយើងទៀតចឹងបានជាលោកថាកុំរៀនធ្វើនៅអំពើអាក្រក់ហើយនិខេបបទដែលអាត្មារតនាមកខាងដើមហ្នឹងគឺសីលੰលោកេអនុត្តរੰតកតងនឹងរឿងទីពឹងរបស់មនុស្សគឺសិលចឹងញាតិញោមពុទ្ធបរិស័ទទាំងអស់ដូចជាលោកតាខំហួតហ្នឹងគាត់អាចថាគាត់មានកូន2ហើយភរិយាគាត់នៅរឹងប៉ឹងអាចដើរបាន ប៉ុន្តែមានគេថែជំងឺគាត់ដែរគិតថាប្រហែលជាកូននេះជាទីពឹងហើយក៏ប៉ុន្តែនៅក្នុងពធព្រះអង្គត្រាស់សម្ដែងថាអត្តាហេអត្តនោនិថោខ្លួនទីពឹងខ្លួនបើគួរនាថាគាត់កាលដែលគាត់នៅរស់ហ្នឹងគាត់ធ្វើបុណ្យធ្វើកុសលឲ្យបានហ្នឹងគឺទីពឹងរបស់គាត់ជាបឋមហើយឥឡូវកូនចៅធ្វើទៅឲ្យទៀតអញ្ចឹងតកតងនឹងរឿងហ្នឹងគឺចង់និយាយអំពីរឿងសិលហ្នឹងខ្ញុំឥឡូវញាតិញោមពុទ្ធបរិស័ទដោយអាប៉ាលើកឡើងពីខាងដើមថា100ឆ្នាំនៅ200ឆ្នាំខាងមុខទៀតយើងមិនអាចនៅអាមេរិកបានទៀតទេព្រោះយើងទៅកាន់ឋានសួគ៌ហើយមិនអញ្ចឹង200ឆ្នាំទៀតញោមហៀងនៅហ៎អញ្ចឹងឥឡូវនេះយើងសំខាន់គឺញាតិញោមពុទ្ធបរិស័ទទោះបីជាយើងមានកូនក៏ដោយហើយដូចខ្ញុំជូកក៏មានប៉ុន្មានអ្នកខ្ញុំជូកហ៎ខ្ញុំជូកខ្ញុំជូកមានកូនប៉ុន្មានអ្នកហ្នឹងហើយឥឡូវយើងថាមានកូន2នាក់ដូចគាត់ដែរទីពឹងប៉ុន្តែអាមាចង់លើកឡើងថាបើយើងមានសិលសពថ្ងៃមានទានមានសិលផងអាហ្នឹងទីពឹងរបស់យើងបានទី1ហើយអញ្ចឹងបានจะមកវត្តហ្នឹងគឺឲ្យមានសិលគ្រប់គ្នាបានទីពឹងខ្លួនឯងហើយដល់ពេលញាតិញោមឡើងឋានសួគ៌ទៅកូនធ្វើបុណ្យតទៀតទៅបានមួយជាន់ទៀតអាហ្នឹងកុំពឹងតែកូនពេកពឹងខ្លួនឯងអញ្ចឹងញាតិញោមពុទ្ធបរិស័ទទាំងអស់ក៏ដូចគ្នាដែររឿងសិលហ្នឹងសំខាន់ណាស់ហើយសិលមានតែ5ឯងសម្រាប់ញាតិញោមទីពឹងសីលាងលោកេអនុត្តរាំងព្រះអង្គសម្ដែងអញ្ចឹងថាសិលហ្នឹងគឺអស្ចារ្យណាស់ក្នុងលោកអស្ចារ្យមែនអាត្មាមើលឃើញទៅអត់មានអីអស្ចារ្យជាងហ្នឹងទេឲ្យតែមមមុនខ្ជាប់ខ្ជួននៅក្នុងសិលគឺជាមនុស្សអស្ចារ្យហ្មងលោកយាយលោកតាពុទ្ធបរិស័ទទាំងឡាយយើងសមាទានកុំសម្លាប់សត្វលើកដៃសាពះទៅព្រលឹមឡើងបើយើងមិនចេះអីថាមិនសម្លាប់សត្វទេមិនលួចទ្រព្យគេទេមិនប្រព្រឹត្តខុសក្នុងកាមទេមិនកុហកទេលែងឈប់ហើយទឹកស្វឹងអាការសាហាវអីហ្នឹងគឺឈប់ហើយសមាទានព្រលឹមឡើងទៅយើងបប្រតិបត្តិតាមហ្នឹងទៅកុំប៉ះពាល់រឿង5យ៉ាងហ្នឹងសមាទានបានទីពឹងហ្នឹងញោមហើយដល់ពេលមានពេលតនេយើងយកសភៅឬស្ដាប់លោកសូត្រនៅតាម YouTube អីទៅស្ដាប់ពីការសូត្រមន្តថ្វាយបង្គំព្រះអញ្ចឹងទៅអញ្ចឹងខ្ញុំឈូកអញ្ចឹងតនេមើលទៅអាយុធ្វើអាចារ្យបានហើយអិតិបិសោស្វាខាតោសុបដិបណ្ណោហើយដៃជះខ្ញុំសាងទៅយ៉ាងកេញទៅចប់បាត់ហើយប៉ុណ្ណឹងហើយអរតនីសិលមិនអញ្ចឹងមកហ្នឹងអាចារ្យស្រេងមិនមកអើខ្ញុំឈូកទៅធ្វើទៅខ្ញុំភាពហ្នឹងខ្ញុំភាពតូចខ្ញុំភាពធំហ្នឹងហើយញោមផ្សេងផ្សេងខ្ញុំមើលសូត្រមើលបានតែគ្រប់គ្នាមើលឃើញទេដល់មកប៉ុនអញ្ចឹងគឺបានជួយបើអត់មានអាចារ្យស្ងាត់ជ្រាបអញ្ចឹងចោលលុយបាត់ប៉ុន្តែបើយើងចេះយើងសូត្របានទាំងអស់តែគ្នាទៅយើងមានសិលផងយើងមានចំណេះដឹងសូត្រធម៌ផងនាំញាតិញោមសូត្រពេញតវត្តវាស្រួលចេះបានទាំងប៉ុនទៀតគេបើមិនចឹងទេញាតិញោមមិនចំណាយពេលទៅទេអាពេលយើងធ្វើការថាហត់ទេបើថ្ងៃដែលយើងទំនេរយើងមើលធម៌ខ្លះទៅមកដល់វត្តសូត្រឲ្យវារូងគេមើលឲ្យបានសិលឲ្យចេះសមាទានសិលឲ្យប្រកបវិជ្ជាហ្នឹងទីពឹងណាទីពឹងដំបងបឋមធានគឺយើងហ្នឹងហើយកុំចាំថាអូឯងមានកូនពីរឯងប្រហែលជាឯងទៅឋានសួគ៌ហ្នឹងគេធ្វើបុណ្យបញ្ជូនទៅឲ្យចុះបើកូនហ្នឹងវាអត់ដឹងហើយទៅមិនទៅតំណាងល្អអាចារ្យខំហួតកូនដឹងមិនចឹងហើយចុះបើកូនខ្លះគ្នាអត់ដឹងនោះហើយយើងអត់ទីពឹងខ្លួនឯងទៀតអំបិលហូបអំបិលមិនចឹងគេថាចឹងណាឥឡូវយើងកុំធ្វើចុងយើងកុំហូបអំបិលយើងហូបអាហារទឹកមើលធ្វើមានសិលគ្រប់គ្នាមើលហើយចេះធម៌គ្រប់តែគ្នាមើលអត់ពិបាកទេស្វាខានមោតសៈស្វាតិបិសោស្វាខាតោសុបដិបណ្ណោហើយអីជេទៅអីជេហើយយើងចប់ហ่ะចប់ហើយយើងបែរមុខមករកលោកមិនយ៉ាងផនទេរតនាសិលហើយសូត្រឲ្យបានតាមហ្នឹងទៅហើយមានចេះច្រើនអីសូត្រតាមលោកទៅពុទ្ធធាំងកុំថាធម្មំពេលលោកឲ្យពុទ្ធញោមទៅធម្មអីមិនក៏លឿនជាងលោកមែនមើលធ្វើឲ្យមមមួនបន្តិចមើលលោកតំដល់ពុទ្ធញោមដល់សង្ឃបាត់ហើយអីឆាប់ចប់អីទៅណាមើលធ្វើតាមលោកមកស្រួលបន្តិចមើល ក៏មកដេញតណាត់តណែងចឡើងចឡើងជន់ចានលោកបាយផ្កាប់ចានហ្នឹងជ្រក់ជ្រាមជ្រាមជ្រុំជ្រាំជន់ចានជ្រក់លោកហ្នឹងអញ្ចឹងបានថាឥឡូវយើងនិយាយពីរឿងទីពឹងយើងហ្នឹងសិលហ្នឹងគឺប្រសើរណាស់ញោមទីពឹងសំខាន់ព្រោះយើងយ៉ាងម៉េចយ៉ាងម៉ាយើងក៏មិនបាននៅអាមេរិករហូតយើងនឹងទៅកាន់ឋានសួគ៌ទាំងអស់គ្នាអាហ្នឹងយើងណាត់គ្នាអញ្ចឹងណាកុំណាត់គ្នាទៅអានេះការ៉ាអូខេអត់មែនទេណាកន្លែងផ្សេងយើងណាត់គ្នាទៅឋានសួគ៌អញ្ចឹងញាតិញោមត្រូវមានសិលហើយការដែលមានសិលបានទីពឹងខ្លួនឯងកូនធ្វើឲ្យពេលដែលខូចទៅយើងអស់បុណ្យទៅកូននឹងបានបុណ្យតទៅទៀតហើយយើងនឹងបានបុណ្យមួយជាន់ទៅហើយយើងមានស្បៀងហើយហើយញោមខ្លះគាត់ចេះគិតចេះគាត់ថាហើយទោះបីជាកូនគេមានលុយមានកាក់ប៉ុន្តែយើងត្រូវមានខ្លះដែរនេះគាត់គិតចឹងអាចពេលចាស់ទៅគាត់ថាមិនអោយអស់ទេចែកទ្រព្យទុកខ្លះដែរកន្លែងលោកឯងចាស់ទៅគាត់គិតចឹងណាប៉ុន្តែញោមទៅគិតឲ្យលើសពីនឹងទៅថាអបើយើងមានបុណ្យខ្លួនឯងធ្វើបុណ្យខ្លួនឯងទៅឥឡូវនេះយើងនៅដើរបានថ្ងៃសិលថ្ងៃអីណែបើថាយើងមកមិនបានទេទូរស័ព្ទហៅលោកទៅលោកទៅយកថ្ងៃហ្នឹងថ្ងៃសិលមកទៅយកបានតែឥឡូវដាច់មួយទៀតណានេះប្រកាសរមួយឲ្យបដ ாய் ទៅព្រោះថានេះមិនអញ្ចឹងញោមហេមិននិយាយលេងទេនិយាយហ្នឹងគឺមែនណាឲ្យតែថាមកមកមកសិលឲ្យតែមកសិលហៅមកអាត្មាទៅយកដែរបើថាអាត្មានាំទៅនៅកាស៊ីណូអាត្មាមិននាំទៅទេនេះបើថាមកសិលទៅយកតានេះចង់ឲ្យញាតិញោមនោះមកបានបានសិលបានបុណ្យហើយបើគ្មានចង្ហាន់អីមិនបាច់ទេមកទៅទេមកនេះចង្ហាន់នៅទូនេះញោមឯងចេះស្លអីស្លនោះនាំគ្នាស្លពេញទៅវត្តទៅហូបណែអង្គក៏មានខ្វះអីយើងនាំគ្នាទិញទៀតទៅពិបាកអីហើយមករក្សាសិលបើចឹងអញ្ចឹងបានថាលេខទូរស័ព្ទមកមានហ៎917-596-3084ទេមកថ្ងៃសិលទៅយកគ្រប់គ្នាឲ្យតែមានសិលវិញចេះបានទីពឹងហើយញោមកុំចាំកូនអញ្ចឹងប៉ុណ្ណឹងហើយវាលើសម៉ោងច្រើនសរុបសង្ខេបគឺរឿងការរស់នៅក្នុងជីវិតមនុស្សសពថ្ងៃនេះវាអត់មានពីណារស់នៅបានលើសពី300ឆ្នាំទេហ្នឹងហើយបើអស់បុណ្យហើយញាតិញោមពុទ្ធបរិស័ទមានតែទីពឹងខ្លួនឯងដែលយើងអាចធ្វើបានមានទានមានសិលជាដើមហ្នឹងជាទីពឹងដ៏ប្រសើរក្នុងបរិលោកកូនចៅធ្វើបុណ្យឲ្យអនុមោទនាបុណ្យកុសលនឹងជាបន្តហើយកូនចៅបានបុណ្យបន្តទៅទៀតទៅគឺជាប្រយោជន៍នៅក្នុងសាសនានេះអញ្ចឹងអនុមោទនាបុណ្យកុសលញាតិញោមពុទ្ធបរិស័ទជាពិសេសកូនចៅលោកតាកម្មហួតដែលថ្ងៃនេះធ្វើបុណ្យឧទ្ទិសកុសលជូនលោកឪពុកដែលគាត់បាននិច្ចកម្មគម្រប់1ឆ្នាំក្នុងថ្ងៃនេះដោយអំណាចនៃដៃជះបុណ្យបារមីវិរិយៈឧស្សាហៈនៅក្នុងបុញ្ញកុសលរបស់កូនចៅនិងញាតិញោមពុទ្ធបរិស័ទទាំងអស់មួយលើដោយអានុភាពដែលកើតចេញអំពីការសម្ដែងនៅព្រះសុធម៌ពិសេសទេសនានិងកិច្ចកម្មផ្សេងៗដែលញាតិញោមពុទ្ធបរិស័ទបំពេញតាំងពីពេលព្រឹករហូតមកដល់បច្ចុប្បន្ននេះសូមឲ្យជាតបៈដេជះជាពលវៈបច្ច័យឧបនិស្ស័យឧទ្ទិសជូនដល់លោកតាខំហួតសូមឲ្យគាត់បានទទួលដឹងឮអនុមោទនាបុណ្យកុសលនេះបើសិនជាលោកតាមិនបានដឹងឮទេក៏សូមឲ្យពពួកទេវតាទាំងឡាយដែលមានភ្នែកទឹកតិចទឹកពំនាំយកដំណឹងបុណ្យកុសលរបស់កូនចៅនេះទៅប្រាប់ឲ្យលោកតាអនុមោទនាផងបើបានអនុមោទនាហើយក៏សូមឲ្យទៅសោយសុខនៅក្នុងសម្បរាយភពបើបានសុខហើយក៏សូមឲ្យបានសុខកាន់តែខ្ពង់ខ្ពស់តទៅទៀតហើយក៏បើឲ្យក្រោយឲ្យពរជ័យដល់កូនចៅញាតិញោមពុទ្ធបរិស័ទទាំងអស់បងប្អូនកូនចៅដែលមានប្រសាទសទ្ធាជ្រះថ្លារួបរวมសាមគ្គីគ្នាបំពេញកងការកុសលថ្ងៃនេះសូមឲ្យគាត់ទាំងអស់រស់នៅក្នុងបច្ចុប្បន្ននេះបច្ចៈជុំសុខដុមរមនារកទទួលទានមានបានកើតការវិលគុំបច្ចៈជុំជ្រះអស់នៅទុក្ខសោករោគភ័យទាំងឡាយប្រកបដោយសម្បត្តិទាំងឡាយ3សម្បត្តិមនុស្ស1សម្បត្តិទេវតា1សម្បត្តិព្រះនិព្វាន1ព្រមទាំងពរទាំងឡាយគឺអាយុវណ្ណៈសុខៈពលៈបដិភានៈចូលចម្រុងចម្រើនកើតមានញាតិញោមពុទ្ធបរិស័ទទាំងអស់គ្រប់ពេលគ្រប់វេលាកំបីអខានឡើយអាយ៉ាងធម្មទេសនានិទ្ធិតាអេវ៉ាំង 54 OK បាទ សុំបាទ សុំតិច អញ្ចឹងបច្ច័យបូជាព្រះធម៌ទេសនាទាំងអស់បាន56 សូម